ស្ថានីយ៍ទូរទស្សន៍ CTN នឹងនាំមកនូវខ្សែភាពយន្តភាគថៃល្បីៗគ្រប់រសជាតិដើម្បីបំរើអារម្មណ៍ទស្សនិកជនទស្សនាយ៉ាងជក់ចិត្តមិនចេះចិនណៃជាមួយនឹងផ្ទៃសាច់រឿងមនោសញ្ចេតនាស្នេហាកំសត់ស្រក់ទឹកភ្នែកការឈឺចាស់ចរណៃឈ្នាននេះគំនុំសងសឹងអាចកំបាំងអាចធីងហូសូមទស្សនិកជនតាមដានទស្សនានៅខ្សែភាពយន្តភាគថៃដ៏ល្បីល្អឯកជាមួយនឹងការទទួលទានអាហារពេលថ្ងៃត្រង់ដ៏រីករាយរៀងរាល់សប្តាហ៍ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រពេលវេលាម៉ោង12ថ្ងៃត្រង់នៅ CTN